អានេះខ្ញុំនិយាយអំពីច្បាប់អត់មាននិយាយមួយលោកគួតទេប៉ិនបើសិនតែយើងតេះដៀលតឡាការប៉ាត់ណាប៉ាត់នៃតឡាការតេឡេដាក់ថ្មខ្ញុំសួរលោកគួតវិញអ្នកណាបកកើតតឡាការនឹងប្រជាពលរដ្ឋណាបោះឆ្នោតឲ្យទៅប៉ាក់ណាមួយដែលគេមានចំនួនច្រើនគេដឹកនាំប្រទេសជាតិហើយគេបង្កើតស្ថាប័នតុលាការបើយើងជាតុលាការយើងជាប្រជាពលរដ្ឋហើយបើថាតុលាការនឹងយុត្តិធម៌មិនយុត្តិធម៌ត្រូវគ្រប់អាណត្តិ5ឆ្នាំសិនណាបានយើងអាចផ្លាស់ប្ដូរបានហើយការផ្លាស់ប្ដូរតាប់ប្ដូរបានតាមរយៈការបោះឆ្នោតមិនមែនយើងដែលយល់សពដោយអ្នកនយោបាយមួយចំនួនដែលគាត់គិតឃើញថាអញចង់ទាញទម្លាក់ស្ថាប័នណាចុះក៏បានដែរបើសិនជាប្រដ្ឋមិនយល់ព្រមបើជាប្រដ្ឋមិនគ្រប់ត្រោអានឹងវាវិញឆ្ងាយទៀតការគ្រប់ត្រោពិតប្រាកដហើយប៉ិនទុកជាទុកជាពជាប្រដ្ឋភាកច្រើនគ្រប់ត្រោក៏ត្រូវតែចាប់អាណត្តិសិនដែរមិនមែនចាប់តាំងទេណាអានេះគឺបោះឆ្នោតអានឹងខ្ញុំនិយាយពីច្បាប់មកដូច្នេះព្រះជាបរតត្រូវមានការយល់ដឹងអាមូលហេតុហ្នឹងបានរដ្ឋាភិបាលចាប់សំគូជាតិដាក់គុកគិតពីដាក់គុកដាក់គុកហើយមានអ្នកខ្លះគេថាតើដាក់គុកនឹងវាលេងលខោនទេជាលខោនទេហើយខ្ញុំឃើញដូចលោកខួតលោកខ្សែសវណ្ណអីហ្នឹងឯងគាត់ឆ្លើយមកថាអញ្ចឹងអ្នកជាប់គុកស្បគេលេងលខោនហើយលេងលខោនចូលគុកហើយបើខ្ញុំសូមបញ្ជាក់ថាលោកខួតដូចលោកខ្សែសវណ្ណដែរពីអ្នកនឹងដូចគ្នាពីព្រោះមិនមែនជាសម្ដីរបស់លោកខ្សែសវណ្ណទេក៏លោកខ្សែសវណ្ណតែងតែឯកភាពជាមួយលោកហ៊ួតជានិច្ចលោកហ៊ួតក៏ដូចលោកខ្សែសវណ្ណលោកខ្សែសវណ្ណក៏ដូចលោកហ៊ួតហើយដូចនេះខ្ញុំថាមិនមែនអ្នកលេងលខោនចង់ជាប់គុកទេបើគាត់លេងលខោនចង់ជាប់គុកគាត់មិនលេងទេប៉ិនអ្នកលេងលខោនធ្វើឲ្យអ្នកផ្សេងជាប់គុកដោយសារតែយើងលេងលខោនឲ្យគេជឿណាអារឿងហ្នឹងវាអញ្ចឹងណាអញ្ចឹងបានថាមានអ្នកខ្លះជាលោតតាមអ្នកនយោបាយអះអាងថាខ្លួនឯងចេះខ្លួនឯងចុះហើយមានអ្នកខ្លះទៀតឃើញលខោនសំពោះជាតិនឹងលីល្អពេកអញនិយាយការពារទៅប្រហែលជាអញបានសើមាត់ដែរអញបានបន់ស័កដែរភ្លក់ជាមួយលខោនគេទៅគឺគុកបដោណាអានោះគាត់ខ្ញុំសូមជឿឲ្យបានជាអានឹងរឿងហើយយើងមើលងាយស្ថាប័នតុលាការខ្លាំងណាស់ណាដែលយើងថាឆ្លោះគ្នាណាអត់មានឆ្លោះទេណាមានសាធារណការគេច្បាស់លាស់ហើយមាននីតិវិធីច្បាប់ច្បាស់លាស់អ្នកណាត្រូវចូលមិនចូលគឺអំណាចនៅលើតុលាការហ្នឹងហើយដូចពីមុនយើងខ្ញុំនិយាយអំពីរឿងអំណាចរបស់ប្រធានសភាយើងមិនដឹងយើងស្មានថាយើងមាន55កៅអីហើយណាក៏បានត្រូវតែអ្នកឯងចូលមិនមែនទេប្រធានសភានឹងមានអំណាចខ្លាំងណាស់យើងក៏ហៅអ្នកណាក៏ដោយដោយប្រធានសភាមិនអនុញ្ញាតឲ្យអ្នកនឹងមកគឺអត់មកហើយមិនត្រូវអញ្ចឹងទេសបុតពីតំណាងរាជសុំជួបឬសុំធ្វើកិច្ចការអ្វីមួយបើសិនជាប្រធានសភាមិនទទួលគឺចាំឲ្យយល់ណាយើងត្រូវឲ្យយល់អំពីច្បាប់អ្វីដែលយើងអាចធ្វើបានអ្វីដែលយើងមិនអាចធ្វើបានប៉ុន្តែធ្វើទៅវាមានខុសវាមានត្រូវហើយប៉ុន្តែគេមានអំណាច
ទុកគេខុសគាត់អាចដេញគេចេញពីតំណែងបានទេណាគាត់ចាប់អាណត្តិហើយអាណត្តិមានតែបោះចោលប៉ុណ្ណឹងហើយការបោះឆ្នោតនឹងមិនមែនតែអ្នកថ្មីនឹងគិតតែពីល្អរហូតអត់ទេណាត្រូវមើលអតីតកាលតើអ្នកថ្មីនឹងពីមុនបានធ្វើអីខ្លះហើយពីមុនបានធ្វើកំហុសអីខ្លះយើងធ្វើលេខបូកលេខសងយើងដឹងហើយបើសិនជាប្រជាពលរដ្ឋទៅស្រឡាញ់អ្នកខូចខិលស្រឡាញ់អ្នកពោភូតអ្នកស្រឡាញ់អ្នកដែលមិនមានពាក្យសច្ចៈហើយទៅមិនគ្រប់គ្រងអ្នកដែលគេស្មោះសរចំពោះជាតិផ្ដាច់បដូរចំពោះជាតិជាបូជាចំពោះជាតិអានឹងខ្ញុំថាប្រជាពលរដ្ឋជាមនុស្សល្ងងហ៎ពេលណាដែលយើងគ្រប់គ្រងចោលហើយយើងទៅប្រឆាំងអ្នកដែលគេតាមត្រូវគេសុចរិតយុត្តិធម៌ខ្ញុំថាប្រជាពលរដ្ឋជាមនុស្សល្ងងហ៎ពីព្រោះយើងការពារមនុស្សខូចហើយយើងប្រឆាំងនឹងមនុស្សគេស្មោះសរចំពោះខ្លួនយើងផ្ទាល់ខ្ញុំថាមនុស្សល្ងងពេលណាដែលយើងខ្លាចតែជាមនុស្សល្ងងគឺយើងមិនអាចជួយបានទេមានតែទុកសោករហូតមកជីវិតនឹងទុកសោកចំពោះយើងមិនបញ្ហាទេប៉ិនធ្លាក់ទៅដល់កូនចៅយើងហើយធ្វើឲ្យគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរទៅទីបំផុតដល់អនាគតរបស់កូនចៅយើងហើយនឹងជាតិទឹកដីរបស់យើងទាំងកុំសាក់ដបងឲ្យសោះរឿងតុលាការណាបើឡើយនឹងគេចង់ចាប់លោកហូតយន្តដាក់គុកបានភ្លាមហើយនឹងដល់ពេលដល់គេសោតមេត្រាដែលយើងមើងងាយតុលាការគេមានតុលាការអូគេមានចក្រមគេមានប្រតិអញ្ញាគេមាននីតិវិសពគ្រប់បែបយ៉ាងហើយយើងថាអ្នកទាំងអស់នោះអនុញ្ញាតឲ្យយើងឆ្លោះគ្នាអត់ទេហើយពុំមើងងាយគេណាប្រយ័ត្នណាលោកហួតនេះខ្ញុំនិយាយច្បាប់ទេហើយបើលោកហួតចង់បន្តទៅទៀតក៏បន្តទៅខ្ញុំអត់មានបញ្ហាអីទេហើយជាពិសេសអីណាតុលាការតេឡេតុលាការតេឡេដាក់ថ្មគេចង់ឲ្យងាកទៅខាងឆ្វេងខាងឆ្វេងខាងតាមខាងស្ដាំកុំឲ្យជ្រុលពេក